បាទយើងចុះមកធ្វើសែនក្អូបនេះពីតំបន់នេះ6 10បាទ6 10អត្តាសែនក្អូបនេះអាយុកាលមួយខែហើយនោះតាំងពីភ្លឺចុងភ្លឺនោះមកក្បាត់ចេះមកជុំនោះ6 10បាទដល់ខាងនោះឥឡូវមកបញ្ចូលទឹក OK ហើយអេមចឹងប្រើជីអីទេសទឹកវិញបានម្ដងហើយរូបមន្ត A ឥឡូវយើងដល់វគ្គបាញ់ម្ដងទៀតបាទពីរដង ខ្ញុំបាញ់មិន ហើយ A ពីរដងរួចយើងបាញ់ B ពីរដងទៀតចឹងដល់ប្រមូលផលបានហើយអរគុណចឹងសម្រាប់បងប្អូនដែលមានបំណងចង់ប្រឹក្សាយោបល់ជាមួយនឹងការប្រើប្រាស់ជីបំប៉នទៅលើដំណាំផ្សេងផ្សេងៗដូចជាដំណាំស្រូវជាដើមបាទយើងអាចជជែកគ្នាបានស្អាតនេះនៅអាងភះបងប្អូនអាងភះទំនប់ទំនប់ពហិនៅមុខបាទសូមអរគុណ។